សម្ដេចកតេប្រតបណ្ឌិតប៊ុនរនីហ៊ុនសែនឧបត្ថម្ភថវិកា5000ដុល្លារដល់លោកប្រមាញ់អ្នកចម្រៀងអាយាយជើងចាស់ សម្ដេចកតេប្របណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាលក្រហមកម្ពុជានៅរុស្ស៊ីថ្ងៃទី21ខែមិនិនាឆ្នាំ2022បន្តពីបានទទួលតំណែងថាលោកប្រមាញ់អ្នកចម្រៀងអាយាយជាងចាស់ឈ្មោះចូលសម្រាប់នៅមុនទី8សម្ដេចកតេប្របណ្ឌិតប៊ុនរនីហ៊ុនសែនបានចាប់ឲ្យលោកជំទាវ មេននារីសោភ័កជួបសំណេះសំណាលជាមួយលោកស្រីមាញ់មាសការដើម្បីសួរសុខទុក្ខពីស្ថានភាពជំងឺនិងឧបត្ថម្ភថវិកាចំនួន5000ដុល្លារអាមេរិកដល់លោកប្រមាញ់ដែលលោកមានវ័យ72ឆ្នាំដើម្បីជួយសម្រើការលំបាកក្នុងពេលសង្គ្រោះបន្ទាន់និងគំពងសម្រាប់ព្យាបាលជំងឺលើឈាមនៅមន្ទីរពេទ្យ Pacific ភ្នំពេញក្នុងឱកាសជួបសំណេះសំណាលនោះ លោកជំទាវអគ្គលេខាធិការរងទី1បាននមនៅប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចប្រតបណ្ឌិតប៊ុនរនីហ៊ុនសែនដែលផ្ដាំផ្ញើឲ្យសុខសុកទុកក្នុងការកឹកគູ້ពីសុខភាពរបស់លោកប្រមាញ់ដែលជាសិល្បករជើងចាស់មានស្នាដៃច្រើនក្នុងការចូលរួមលើកកម្ពស់វិស័យសិល្បៈតាមរយៈការសម្ដែងនិងច្រៀងអាយ័យទន្ទឹមនឹងនោះសម្តេចកតេប្របបណ្ឌិត បានផ្ញើពីការថែទាំសុខភាពអនុវត្តតាមវិជ្ជបញ្ជាគ្រូពេទ្យនិងសូមឲ្យឆាប់បានជាសះស្បើយមានសុខភាពល្អរឹងមាំឡើងវិញជាកិច្ចឆ្លើយតបលោកស្រីម៉ាញ់មាសកាកូនស្រីរបស់លោកប្រមាញ់និងក្រុមគ្រួសារបានសម្តែងនៃការដឹងគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្តេចកតេប្រតបណ្ឌិតមហ៊ុនហ៊ុនសែនដែលជាមេដាយមនុស្សធម៌ដែលតែងតែយកចិត្តទុកដាក់ពីសុខទុក្ខផ្ដោតភៀបកក់ក្ដៅនិងក្តីសង្ឃឹមជូនប្រជាពលរដ្ឋជួបការលំបាក ដោយមិនប្រកាន់ពូជសាសពណ៌សម្បល់សាសនាឬនិន្នាការនយោបាយអ្វីទេជាពិសេសសំណាច់តែងតែជួយសិល្បៈកដែរជួយការលំបាក់មិនថាឈ្មោះឬគ្រួធ្នាក់ដោយសារអ្វីនោះទេនាងខ្ញុំនប់រោសាកម្ពុជាសន្តិភាពនំមជូនលោកអ្នកដោយក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព Team Vermix 3មិនចាក់មិនលេបមិនវះកាត់ គ្រាន់តែលាបណូការ៉ាថបជូ বডি សេរ៉ូមស្បែកស្រស្អាតក្លិនក្រអូបនិងជឿជាក់